เวลาประดาลกุ้นเข้ามาไอ้การจูบคนนี้เป็นกีฬาโก้ตั้งปีนี้บนยืนปีลองจินบ้านในขนมปูเอขนมจำนำกีฬาโก้กัมพูชียืนบุรุษคือเกมีนประมุ่ยประตูในขนมการประกวดปีประกวดกลองมกจำนายไอ้ทับก้าวบ้านคือปีประกวดมีนบุญประตูคือประตูนอมมกกีฬาโก้ไทยใบรูปเซนเตียนบ้านในชนะจัดตุกถากีกับปงแต่มีนประตูนอมมกในขนมปูปีโดยชนะกีตาการ์ชนะโดยคนนี้มาจังลงชั้นก็เตากาชเนี่ยภาพกาก็เตากาชเนี่ยขอบคุณจับปูวันเมียนรบสมนายตรุงไอ้ดำลูกเตี้ยวเนี่ยเอาหญ้าลูกหญ้าลูกไส้ไว้บัดแต่ไงนี่คือจิตไงบ่าบางยุทธนิกาโฆษณาบอชนาทรบสมเลชนาทมาปีคณะปะนโยบายเตียงแบบเพยมาก็เป็นแมนก็เป็นนายทำไมมาหาเจ้ามองโอนมากระปุ้งแต่สมระไอ้จังเต๋อก็เฉลี่ยมือกาประกุดเวลาปัดดาลไอ้จังเต๋อไอ้ก็เล่นบานเชิงเต๋อบอชนาทอมานกรุ๊ปกรุ๊ปเนี่ยมาสมรับโอนโอนก็โดยเจ้าปุกมาบอมโอนหลุดตาหลุดเย่ตายมาเมียนตะเสียนบานเฮยบานจบชั่วโมงบอชนาทดูดัวนั่งนานเชิงแต่บอชนาทจะได้ตั้งตำนานเรียนิติการตีประมุ่ยชนะปีปอนดับปมใบដែលបាទធ្វើការជ្រើសបោះឆ្នោតនៅថ្ងៃទី29កក្កដាបាទឆ្នាំ2018នេះហើយប្រមុខរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យបងប្អូនអូហូយមន្ត្រីរាជការបាទក៏ដូចជាបងប្អូនកម្មករកម្មការិនីនឹងថាឈប់សម្រាកបានរហូតដល់3ថ្ងៃឯណោះថ្ងៃ29 28 29 30ងារជើងបំរុងនឹងបោះជង្គង់ចូលហើយយ៉ាមកជើងមកលើឡុងចិនឡុងចិនអាយ៉ាលូកដែរក៏ប៉ុន្តែថាបកៅគាត់លូកចូលបានមួយដៃឆ្វេងកាប់ចានប៉ះកែជង្គង់បិទចិត្តឈឹងគាត់ឆ្វេងស្ដាំមកជើងសងវិញមួយជើងស្ដាំថែមទៀតបាទក្ហមឡុងចិនបាទខៀវគឺថាបកៅដាប់ជើងអីយ៉ាប់លេងដេញតាមលោកស្ដាំញែកឃុំមកល្អណាស់បាទចូលទៅលើផ្ទៃមុខប៉ុន្តែកណ្ដាប់ដៃទម្ងន់ជើងនៅស្រាលស្រាលនៅឡើយទេនៅក្នុងទឹកទី1គាត់ឆ្វេងមកជើងមកលើឡុងចិនវិញឡុងចិនធាក់ទៅលើពោះទឹកថាបកៅបាទយកដៃបាំងការពារគាត់ឆ្វេងប៉ះពុំទឹកលូកស្ដាំចូលកញ្ចប់មាត់បដៃផ្លាប់ឡុងចិនក្រៀកហើយក៏រុញឲ្យអឹបខ្នងទៅនឹងសារ៉េងជង្គង់ស្ដាំរបស់ថាបកៅជង្គង់ឆ្វេងឡុងចិនជង្គង់ឆ្វេងឡុងចិនបុកទៅលើធុងទឹកទល់ជាប់ទី1សុំធ្វើការស្ទាបស្ទង់បាទសមត្ថភាពបច្ចេកទេសសិនចប់ទឹកទី1រងចាំទស្សនាបន្តនៅលោកលស្រីប្រិមត្តទូរទស្សនិកជនជាទីក្រុមនឹងជាទីមេត្រីបន្តទស្សនាទឹកទី2ជំនួបវិលជុំសន្សំបន្ទូលើកទី3របស់កីឡាករឡុងជិនបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបក្លារកាដេមីរិតជាមួយនឹងថាបកៅកីឡាករនៃព្រះរាជាណាចក្រថៃនេះគឺជាការជួបគ្នានៅក្នុងការប្រកួតវិលជុំសន្សំបន្ទូនៅឡើយទេដើម្បីបាទមានបន្ទុកពោះឈានទៅប្រកួតដាច់ព្រាត់ណែលោកស្ដាំបដៃភ្លៀងផ្លែតតែប្រងឡុងជិនអ្នកថែមថាបកៅជាយឹមថយរកឱកាសលូកស្ដាំញុលញុលញ៉ៃគុំលេងលេងក្រែងបានអីខ្លះទាត់ឆ្វេងមួយថយផុតចាប់ហើយក៏ដេញតាមប្រះថយតាមលក្ខណៈយ៉ាងទេជាយឹមទត់ក្រោមទៅលើថាបកៅទៀតថាបកៅធាក់ក្រោមលំជិនលូកមួយដៃមកលើទៅមុខអរគុណខារបាវបាទកុំភ្លេចបងប្អូនបងប្អូនវិសាខារបាវពិនិត្យមើលក្រោមកបលកបងនោះនឹងមានសំណាងគ្នាទឹកប្រាក់70លានរៀលចំនួន50រង្វាន់បន្ទោអង្គការត្រៀម50រង្វាន់ទូរស័ព្ទ iPhone X ចំនួន50រង្វាន់ការបាល់នេះតស៊ូដ៏អស្ចារ្យរ៉ូបអ៊ីជីតាន់ក៏អាចផ្លាស់ប្ដូរជីវិតរបស់លោកអ្នកបាទคล้ายទៅជាអ្នកមានភ្លាមភ្លាមផងដែរទឹកប្រាក់100លានរៀលបាទកើនដល់50រង្វាន់ហើយម៉ូតូស្គូពី i 50គ្រឿងទូរស័ព្ទ iPhone X 50គ្រឿងឆាក់មួយលុកស្ដាំបោះជង្គង់
đồ tất thêm giá và cái hạt đất tuột được tăng mà mùi hơi mùi tiết nhà cái đào bàn thuộc cả phần biên từ lưu tháp cá ở vây ơi có bàn thuộc cả phần biên từ lưu lòng chân đá mình men phần biên tay mình nhẹ đủ tê mưa mưa cào thì cả phần biên hơi giang na giang nấy và mong ông đồng bàn chơi tiếp và tôi hỏi cô chị giúp ông chụp cung khá lúc làm ở đây mình và chị diêm châu của bên này lồng chân thẹn tung cà phê tuột sâm từ lư thông tật lúc quê cay bắt đầu là đó tuột quê lúc sâm nhảy cùng mà lo cho cho con thẹn thay tiền lồng chân cả nên bây giờ châu lồng chân lúc sâm bay trên cao vừa ơi mà lồng chân đua ốc cu từ đường tạp pi lồng chân gờ hòm gờ la con để bơi trên chân để chạm cam bị chia một club la khăn miên rất áp cao hiệu gờ la co thay bài trường kia đó bài trường kia đó lập cho cung ôi đào trung mà trâm trường cung rồi bao tháp cao còn đây tháp cao còn ăn bàn mà para trường cung thay không lẽ cái nào mà chạy cái thế thủ tê trường lục sâm châu cái trong con mà đây lọc liêm tam rong lồng chân tôi bục chui thay tháp cao kia diêm rung mà anh chặt trường cung quay sâm tôi cho bởi và chụp công chỗ của chỗ đó đó tôi mà nhà cái đào một bài gì đấy một về chập trường thà ở chỗ tôi mới lục về chứ một năm cây năm chỗ là đó lồng chân lên viêm chỗ tham cao lên viêm thoi của bên này bay bộ mũi mũi và tập cao cấp tràn của dương tiếp bên này bàn tâm đẹp bẹ cả đá luôn đấy nhé mũi chân chập tật tì pi rong chăm tôi ra là tật tì bay bên to ព្រៃមន្ទុរទេសនិកជនបានទស្សនាពីទឹករួចមកហើយទឹកទី3ចូលមកដល់ចំនួនពលជុំសន្សំបន្ទុករវាងកីឡាករបង្គោលក្រហមឡុងជិនបង្គោលខៀវហាមកៅរួចជាបន្ទាន់ក្នុងសាច់ដុំការវាយហាក់បើដូចជានៅមានកម្រិតនៅឡើយទេណែលោកហើយក៏ទឹកក្រោមមកយើងសងទៅវិញប៉ះធំទឹកលោកស្រាំម្ដាយទឹកក្រោមចូលកីឡាជើងបំលេចតាប្រើក្បាច់ពិសេសព្រួលគូប្រកួតឲ្យច្រឡប់វាប្រាក់រង្វាន់លើកទឹកចិត្តពីលោកមន្ទុរទាំងក្នុងស្រុន ទឹកប្រាក់ចំនួនមកប្រាក់ចំនួន20000រៀលហើយលោកហេហុងត្រៀងក៏មានទឹកប្រាក់ដើម្បីសម្រាប់លើកទឹកចិត្តដល់កីឡាករបស់យើងដែរប្រសិនបើប្រើក្បាច់ពិសេសបានបានសម្រាប់នៅគ្នាទឹកប្រាក់20000រួមមួយជង្គង់ក្រាំបុកជួយលោកស្ដាំចូលទៅលើផ្ទៃមុខហើយទឹកក្រោមមកយើងទៀតអាជ្ញាកណ្ដាលបានប្រាប់ទៅឡុងចិនព្រោះយ៉ាងណាបើលើកក៏ផុតបាទតំបន់ហាមឃាត់គាត់ជួយចាប់ជើង ជាជើងស្ដាំនឹងគេថាទុកព្រោះជាស្រេចទៅហើយក៏ប៉ុន្តែបាទដល់តលាក់ជើងទៅហាក់មិនដូចជារឿងល្អជើងតិចទៅក៏មិនបានបាទបដូរជើងស្ដាំពុកជង្គង់បោះថែមជង្គង់ឆ្វេងរបស់កីឡាករឡុងចិនអាប់កើញួលចុះញួលឡើងត្រៀមនឹងប្រើជង្គង់ធួនក៏ប៉ុន្តែត្រូវបានលោកអាជ្ញាកណ្ដាលគាត់ធ្វើការអន្តរាគមន៍យាយបំបាយបានមុនជិននឹងជំចោទាត់ក្រោមមកពុកស្មង ហើយមួយជើងទៀតបុកស្មងដដែលបាទគាត់ជួយទុតត្រាំសងហេមើលឡុងជិនចូលទុតក្រោមលុកស្វាផុតរោគៀលុកស្ដាំពីចម្ងាយទុតថែមកបុកស្មងទៀតឡុងជិនជួយយើងគាត់ជើងក្រោមជង្គង់លុកស្ដាំបីស្ដាំទៅដល់ចុងហើមកែងឆ្វេងរបស់ហាប់កៅទុតឆ្វេងថែមទៀតហាប់កៅឡុងជិនដល់ចូលទៅទៀតហាប់កៅទុតឆ្វេងថោឆ្វេងថែមទៀតបាទលុកស្ដាំទុតស្ដាំ ลุกซ้ำจุกกงช่วยบุกเรือธงตึกลับสำหรับการกำลังบนไทม์ตะลือตะมุนไดบาร์มาโดยเจตมุนจึงบันเต็งมาดองมาแต่ช่องฮะมาดองหายสำหรับแต่ตะปีนี้เจียสไลด์รองกระมวลสกองในการล้างน้อยเจตนาการเพื่อทันทีบายประธานเลื่อนเป็นหยอบเป็นเต้าโกเวียบาร์รอมนั่งกระดามมันซื้อล้อได้ตรวจกราบโอ้ลุกช่วยมาได้ปลด ทีมจบยิงลังตัดกรามมาเจอกับพวกสมองตัดช่วยแทนปลาคอยพอดอาการกับพวกกระสุนลังมืออดับเรย์เจ็บบาดจมูกมือจมดกระไรก็ได้อาจว่าย้ำบานตัดช่วยมวยจับจึ้งตัดกระสุนสมองยืดได้แทมไหนเบี้ยคุ้มกาเบี้ยแต่ละจบกรามตัดช่วยลูกช่วยมวยได้ซองไปเจอกรามจุกงบอกโจตะลือทำการอาการได้ตามตัดช่วยมวยไว้ ปาเปิงพัดได้บันไดเตะกึดพัดที่ตะมุนเชิงตะทุนตดกราบจับตักตีไปตามประตูอ่ะ
គួរដើមជើងឯកអន្តរជាតិភេសជ្ជៈប៉ូវកម្លាំងការបាយគូទី2ហើយក៏ជាគូទី4គូចុងក្រោយមង្គលក្រហមឡុងចិនមង្គលធាវថាបកៅបាទឡុងចិនលុបស្ដាប់ម្ដាយបានត្រឹមតែលហើយទីមុខរបស់ថាបកៅតែប៉ុណ្ណោះការនឹងរៀបថយឡុងចិននៅតដាចូលទឹកស្ដាំមួយទឹកផុតផុតឆ្វេងក្រោយជូនលុបឆ្វេងថែមអបដៃត្រៀមបដូរដាចូលឆាក់មកយើងចូលកណ្ដាលដល់ទ្រូងចូលអត់ដល់ល្អបាទទុលជង្គង់លុបលុបកែងយើងដាចូលទៅលើតាមកៅលុបឆ្វេងទឹកស្ដាំទៅវិញថែមស្ដាំទៀតកណ្ដាប់ដៃកែងបត់ទៅជាមួយកែងមកវិញជង្គង់ឆ្វេងជង្គង់ជង្គង់ជំពងទៀតត្រូវបានលោកអាជ្ញាកណ្ដាលបាទធ្វើការញែកបំបែកទឹកទី4ហើយបាទការប្រកួតទីមកទឹកទៅមកទឹកបង្កើនទន្ទុះនៃការវាយចេញបាទបន្តិចម្ដងបន្តិចម្ដងម្នាក់ពីរខ្លាចអស់ដល់តែទឹកចុងក្រោយខ្លាចអស់កម្លាំងឬយ៉ាងម៉េចបាទហាក់មិនដូចជាមិនទាន់យល់មិនស៊ីជម្រៅបាទចិត្តទឹកចិត្តគ្នាទៅវិញទៅមកយ៉ាងម៉េចទេគាត់ឆ្វេងលូកនឹងតាមដើរចូលទៅវិញប្រះថយតាមលក្ខណៈបច្ចេកទេសទាត់មួយជើងបាត់ទៅលើស្មងក្រោមលូកឆ្វេងបោះគុំថែមទៀតនៅតែដើរចូលទៅអូនណែឡុងចិនទៅទាត់បាទរ៉ាទៅមិនអត់តែដល់ដួលក៏ដួលដែរអត់មានស្ដាយក្រោយទេបាទពុះកែងមួយលូកឆ្វេងញុលញែកគុំញែកជើងស្ដាប់ទឹកឆ្វេងមួយសងមកវិញចាប់កាច់ចង្កំក្រោមរបស់ថាបកៅឡុងចិនអោបចង្កេះឡុងចិនប្រូកចង្គង់ថាបកៅនេះជាយឹមយកចង្គង់ឆ្វេងហើយនឹងបាទចុងជើងរបស់គេខាងជើងរបស់ឡុងចិនទៅឆ្ងាយចង្គង់ឆ្វេងមកឡុងចិនចង្គង់ដឹកតាមប្រើកែងទឹកក្រោមមួយបាទសងទៅវិញមួយទីទឹកក្រោមកំពុកស្មងហើយនឹងត្រូវការមួយមកអត់តាមលក្ខណៈបច្ចេកទេសដែរទេបើវាយឆ្វេងទុកស្រាប់មួយសងវិញថែមស្រាប់ម្ជើងទៀត3ជើងទួនសងឆ្វេងបានម្ជើងវិញចាប់អោបគ្រីបកកជាប់ចង្កេះបុកចង្គង់ឆ្វេងកាច់ជើងទល់បុកបាទស្ដាំលោកអាជ្ញាការរួចការញែកបំបែកអូមិនចង់បែកទៀតបាទចាប់ដើមបាទក្រៅសេះដល់មកហើយបាទឃើញថាចង្វាក់នៃការវាយបាទចេះតែទៅរលូនយកម្ជើងប៉ះភុងទឹកនៅតែចូលដល់ឡុងចិនគាត់ឆ្វេងមកយើងសងវិញបាទកីឡាករថាបកៅនឹងធាក់ទុកគាត់ឆ្វេងមួយសងបោះជង្គង់ឆ្វេងទល់ថាបកៅអត់មានឱកាសការប្រើជង្គង់សងទេដោយសារជង្គង់ឆ្វេងរបស់កីឡាករឡុងចិនបាំងជាប់ទៅហើយតែខ្ញុំដើរចូលយើងឆ្វេងចោលទុកស្ដាប់បុកបុកស្មងគាត់ឆ្វេងមកយើងទី4បាទមកលើឡុងចិនទឹកទី4ក៏បានមកទីកាប់ចានប្រើយើងឆ្វេងរកគុណមកលើកីឡាករឡុងចិនទឹកឆ្នាំមកយើងសងទៅវិញស្ដាប់តៃបាទជាជាងនោះដែរប៉ុន្តែថយយ៉ាងលឿនតែម្ដងឡុងចិនទៅវិញលុបដៃស្ដាំសន្តិបាទដៃឆ្វេងបាទចូលមួយពីរលុបស្ដាំស្ដាំហើយស្ដាំទៀតដែរវាយទៅលើទៅមុខកែងនោះមួយកែងសងវិញដែរថាបកៅគុំឆ្វេងស្ដាំរបស់ឡុងចិនសន្តិបាទថាបកៅអីចង់វិញអស់បាទដល់ហើយបាទញាប់ពេកទៅបាទចង់ error បាទគាត់ឆ្វេងកៅរត់វាមថយឡុងចិនដើរចូលអីវយប្រូកែងបផិតនឹងទៅមុខរបស់ថាបកៅយើងជើងឆ្វេងចូលឡុងចិនលុកស្ដាំឡុងចិនតត់ក្រោមឡុងចិននៅតែដើរចូលអញ្ចឹងគាត់ឆ្វេងមួយទៀតឡាប់ថាបកៅគួរជើងឡុងចិនបែកទៅក្រោមផ្លត់ធៀបលោកអាជ្ញាកណ្ដាលរត់ទៅពាំងញ៉ៃបបាយភ្លាមអត់ទុកឲ្យថែមបានទេអូហើយជង្គង់ទួលជង្គង់ទុលបុកស្ដាំមកជង្គង់ទៅលើអាជង្គង់ទុលនឹងទៅទៀតអីអស់តោះដែរឡុងចិនឡុងចិនតាចូលថាបកៅទុតឆ្វេងជាជើងឆ្វេងឡុងចិនចូលឡុងចិនទុតក្រោមឡុងចិនប្រូជង្គង់ឡុងចិនថែមជង្គង់ទៀតបុកឆ្វេងវិញម្ដងជង្គង់ស្ដាំចុះហន់ចុះចូលអត់ចុះតោជង្គង់ឆ្វេងឆ្វេងហើយឆ្វេងទៀតប៉ះធុងទឹកទួនទួនកៅទុតឆ្វេងមកយើងឡុងចិនទុតស្ដាំណាមួយជើងនេះធ្ងន់សម្បើមណាទុតឆ្វេងមកយើងសងវិញថែមមកយើងទៀតចាប់ជើងចាប់ជើងចាប់ជើងវ៉ាវតោមួយជើងស្ដាំបាទបំបាក់ចតុលក៏បានដែរចតុលដ៏រឹងមាំរបស់ថាបកៅទៅមិនរួចទេបាទជង្គង់ជង្គង់ស្ដាំស្ដាំហើយស្ដាំទៀតរបស់ឡុងចិនចិនដើរចូលឡាថាបកៅត្រៀមជើងឆ្វេងរួចជាស្រេចហើយក្នុងការប្រើមកលើឡុងចិនគាត់ឆ្វេងទៅហើយទៅហើយចាប់ទាញឆាក់ខុសលុកឆ្វេងទុកស្ដាំសង
បិញតាមតរហូតហ្នឹងបាទຕົតពីចង្ហាយលោកស្រាំថែຕົតជួយស្រាំទៀតຕົតជួយសងវៃស្រាំជប៉ុងស្រាំបាទលោកអញ្ញាកដាលធ្វើការញែកបំបែកវត្តមួយពីរអោបគ្រីបជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងអាប់កៅជាយាមញុលជង្គង់ទួនទួនដែរក៏មិនដែរជង្គង់ស្រាស្រាទេលងចិននៅលេងមកជង្គង់ជង្គង់អាសឹងដាច់ផ្កាដែរហ្នឹងលងចិននៅខ្ញុំដេញតាមទុតមកលើថាប់កៅថាប់កៅទុតឆ្វេងមកយើងសងវិញលងចិនចាប់ជើងជាប់ហើយទុតទទួលក្រោមមុខឆ្វេងមកជង្គង់លូកឆ្វេងបោះស្ដាំចូលមកជង្គង់ថែមជង្គង់ទុលជង្គង់ស្ដាំរបស់លងចិននៅតែបដូរបានល្អចប់ទឹកទី5បន្តិចទៀតបានជ្រាបនៅលទ្ធផលអរគុណខារបាវបាទខារបាវមានរង្វាន់មកកំនឹងកវលកំប៉ុងបាទកំភ្លេចទឹកប្រាក់70រៀល50រៀលបន្ទោហ៊ុនអត់ត្រីម50រង្វាន់ទូរស័ព្ទ iPhone A ចំនួន50រង្វាន់ហើយនឹងរង្វាន់ជាភេសជ្ជៈកំប៉ុងនឹងរាប់លានកំប៉ុងតាមទៀតផងបាទបន្តិចទៀតពុកម៉ែបងប្អូនបានជ្រាបនៅលទ្ធផលនៅក្នុងការប្រកួតនេះឥឡូវនេះបាទឃើញថាគណៈកម្មការវិនិច្ឆ័យកំពុងតែញាប់ដៃញាប់ជើងនៅក្នុងការសរុបពិន្ទុពីសំណាក់ចៅក្រមទាំង5ដើម្បីប្រកាសជូននៅលទ្ធផលអរគុណបាទដល់ខារបាវកំភ្លេចបាទភាសាខារបាវពិនិត្យមើលក្រោមកវលកំប៉ុងនោះពុកម៉ែបងប្អូនមានសំណាងទទួលបានទឹកប្រាក់ចំនួន70លានរៀលបាទមានរហូតដល់ទៅ50រយម៉ូតូ Honda Dream 50រង្វាន់និងទូរស័ព្ទ iPhone 8បាទចំនួន50រង្វាន់អរគុណចំពោះតែបៃតងអ៊ីជីតាន់អរគុណដល់ប្រេងកូឡាសញ្ញាតាប៉េអរគុណដល់ឆ្នាំដុសថ្មីដល់បុគ្គលសញ្ញាផ្កាជុំ2អរគុណដល់បាទទឹកត្រជាកម្មមាសដល់កំប៉ុងថ្មីក៏ដូចជាអរគុណចំពោះបាទការចូលរួមសហការឧបត្ថម្ភពីត្រីខសញ្ញាមកុដក៏ដូចជាបាទភោជនីយដ្ឋាន Spark and the Wandeng និង Mistin ដែលជាផលិតផលលេខ1របស់ប្រទេសថៃបាទឥឡូវនេះផលិតផលឈ្នះដោយឯកច្ឆ័ន្ទបាទអញ្ចឹងខ្ញុំបាទសូមប្រកាសជូនថាផលិតផលនៅក្នុងការប្រកួតនេះគឺបង្គោលក្រហមឈ្នះដោយពិន្ទុបាទលោកស្រីប្រិយមិត្ត